បងត្រូវការឈុតបកសក់ហ្នឹងបងហ្នឹងហើយអត់អីទេបងបងឯងអឺចាំតម្លាក់លេខហើយនឹងទីតាំងមកចាំខ្ញុំឲ្យគេដឹកជូនបងណាអូសំទោសបងអើយដែលខ្ញុំតបយឺតបងអើបងកាំងឲ្យច្រើនបងមិនមែនតែមួយមួយណាបងចាចាអត់អីបងអរគុណច្រើនដែលអត់ប្រកាន់ណាបងណា ម៉ែផ្សារកែវម៉ែបងទៅផ្សារហើយមិញហ្នឹង អឺហើយថ្ងៃនេះខ្ញុំចិត្តម៉ែសង្ស័យមានបំឡងហ្មងនេះ ណា កូនចង់សុំម៉ែឯងទៅដើរលេងតិចហ្នឹងណា ដើរដល់ណា នោះទៅបោះតង់នៅគិរីរំ អូយគាត់ទៅឆ្ងាយទៅម៉ាននេះកូន ទៅគ្នា4 5នាក់ ទៅឆ្ងាយម៉ែបារម្ភណាកូន អត់អីទេ កូនផងតែមួយហើយសង្ហាទៀតហ្នឹងម៉ែបារម្ភណា កូនធំប៉ុណ្ណាណីហើយ អឺ អញ្ចឹងកូនសុំលុយម៉ែឯង20រៀល ចាំម៉ែបាញ់ឲ្យខ្ញុំតាមជួបកូនខ្លួនឯងណា ញនិយាយយ៉ាងថ្ងៃមុនម៉ែឯងមានជពាក់ខ្ញុំ10រៀលដែរ អូអាចពាក់ទីទៅចាំហ្មងណាបើយកចាំម៉ែបាញ់ឲ្យ បាទហើយបាទ អឺហើយមានកែទៀតអត់ និយាយយ៉ាងម្សិលមិញហ្នឹងខាងដេប៉ូគេមករមឯងគេចង់តម្លាក់អីវ៉ាន់នៅហ្នឹងគេបានតាក់ទងទៅម៉ែឯងហ្នឹង ម៉ែមិនដឹងណាណីកូនមកកណោឆាតច្រើនម៉ែបានតបឆាតអស់ទេវាច្រើនពេកហ្មងណាម៉ួយច្រើនពេកហ៎ អឺម៉ាក់អញ្ចឹងអត់ចាំទេតារឿងទៅអង្គុយណាណីណោះនិយាយដើមគេណាណីណោះ ចេះមកតន់ជើងម៉ែទៀតណា បើមែន តែនិយាយខុសអញកាត់មើលអត់ឲ្យលុយវិញឡើយ ម៉ែល្អអត់អីទេ តែឥឡូវឆាប់ទៅណាទៅទៅប៉ុន្តែសំខាន់ណាថែប្រយ័ត្នរួម5ផង បាទបាទបាទអត់អីទេ កុំឲ្យមកគ្រោះថ្នាក់ឲ្យម៉ែបារម្ភកូនណា បាទ ហើយកុំដើរឆាប់ឆាប់មកវិញណាដូចអត់ បាទបាទទៅតែ2ថ្ងៃណាទៅបោះតង់ តិចមានស្រីនីតាមផ្លូវហ្នឹងសង្ស័យហ៎ អើមានណាកូនទៅ អត់មានដេបដាណាប្រហើយ ប្រុសៗគ្នាឯងហ្នឹង អឺតែកុំខ្លួនឯងក៏អត់សុខស្រួលដែរឥឡូវហ៎អត់អីទៅចាស់កូន បាទបាទ សុខសប្បាយណា បាទ ចាទៅចាំ ចាំបាញ់លុយឲ្យកូនផង ដឹងហើយមិនភ័យទេ កុំភ្លេចហើយកូនមានលុយទេ តែសួរច្រើនអញកាត់លុយវាអត់ឲ្យវាឡើយ តែសិនអីចឹងម៉ែខ្ញុំលាម៉ែ អឺទៅចាស់ហើយបានកូនមួយហ្នឹងយ៉ាប់អើយយ៉ាប់ដូចលុយកាក់វាប្រកែទៅទីឯងមកឲ្យតែភ្លេចអូយកូនភ័ក្រអញចេះយកចិត្តម៉ែវាដល់នេះមិនអីគេវាឆ្ងាញ់តា ហេម៉ែមិនគេអត់លឺភ័ក្រ អូយអញសង្ស័យមកទៀតហើយអញចាំបាច់ទេ បាទម៉ែហូបអីហី ហូបគៀញ៉ាំគៀវតែញ៉ាំអត់ អត់ទេហូបបាយឆ្អែត ហើយមិនកែទៀតហ្នឹងសង្ស័យទៀតពីនេះអត់ស្រួលទេ ឃើញអត់លឺភ័ក្រអត់លឺភ័ក្រ ថាលើភ័ក្រមិនចុះហ៎ សុំម៉ែ13 អូយហើយយកទៅអីនៅផ្ទះស៊ីតបាយសោះនោះចាំបាច់ចូលលុយអីទេហ៎ តែសង្សារ ងាប់ទៅសង្សារទៀតអញអើយហើយសង្សារមកកុំបាច់សង្សារនេះ ទីគេឯងទីគេឯង ហើយនេះយកទៅអីដែរនេះ យកទៅកំងទៅអុយកំងទៅមកនេះចាំ ខ្ញុំស្គាល់ទេហើយម្នាក់អត់ខំប្រឹងរកស៊ីអីលក់ដូរទេអត់មានឡៃលក់អីវ៉ាន់នេះសោះក៏ត្រូវដើរលេង ខ្លះខ្លះ កុំតាមបងភ័ក្រខ្លួនឯងគេប្រុសវាមិនអីទេយើងស្រីនេះអត់ខំរកលុយរកចំណេញដាក់ខ្លួននោះប្រយ័ត្នធ្វើអាណាគេយកអញប្រាប់ទៅបន្ទោសម៉ែហ៎ យកទៅ យកអត់ទៅប្រយ័ត្នហ៎ ឲ្យអត់ ម៉ែមិនដឹងទេបើខ្ជិលធ្វើការអញ្ចឹងខ្ជិលឲ្យណា ឲ្យឲ្យចាំធ្វើ អូអញយ៉ាប់កូនពីរនាក់ដល់ហើយឥឡូវមកដាក់លក្ខខណ្ឌត្រូវតបោកកៅម៉ែហាលហើយអ៊ុតហើយអស់យល់ទេបានឲ្យលុយ ធ្វើបោកពីអ្នកខ្ញុំ ឥឡូវព្រមអត់ ផង អើឥឡូវទៅចាត់ការហើយទៅហើយចាំម៉ែបាញ់លុយឲ្យ 100,000 បងវាតែ20ទៅទៀត100000លើគេ5រៀលទៀតណាពីរនាក់អញមួយថ្ងៃក៏ឲ្យលុយកូនឡើង8មុខហើយអត់មានដែលសង្សារញ៉ៃញ៉ៃទេប្រាប់ហើយបើថាស្រឡាញ់ឲ្យគេចូលមកត្រឹមត្រូវអត់មានរហេតរហូតទេណាអត់មានតសាក់ថ្មជីវិតអីពោះធំអត់មានប្តីមកអញវាយងាប់ប្រាប់ហើយលឺណៅ ចាំម៉ែ ទៅធ្វើការម៉ែប្រាប់សិនណាទៅ បើសិនទេម៉ែសិន អូយអញយ៉ាប់ដល់ហើយមានកូនអាគេអត់កូនពិបាកអីមានកូនក៏ពិបាកដដែលហើយតែកូនប្រុសវាស្រួលជាងកូនស្រីកូនស្រីតែមានបញ្ហាទៅហ្នឹងខ្មាស់គេវិញមកភូមិហ្មង សួស្តីបងប្អូនអរគ្នាបងប្អូនចង់បានឡានស្អាតមានគុណភាពល្អបងប្អូនអាចទៅមកខ្ញុំបាននៅហាងសុគាទិញឡានលក់ឡានគឺនៅផ្លូវខ្សែមួយបងប្អូនមកពីផ្សារហៅរតឹងបងប្អូនគឺស្តុបបាត់ឆ្វេងដៃមកគីឡូ12ស្ពានលេខ5បងប្អូនអាចងាកខាងឆ្វេងដៃឃើញសុគាលក់ឡានបងប្អូនបើសិនបងប្អូនចង់បានអាចទៅតាមលេខទូរស័ព្ទនិង Telegram នៅខាងក្រោមនេះបានបងប្អូន។ ជំរាបសួរអតិថិជនទាំងអស់គ្នាខ្ញុំបាទ Kin KX តំណាងមកពីសិប្បកម្មជ្រូកខ្វៃបួសជ័យមង្គល KX 168ជិតដល់ថ្ងៃបុណ្យសែនក្បាលទឹកខាងមុខនេះហើយតើបងប្អូនបានត្រៀមជ្រូកខ្វៃបួសនាំសិរីមង្គលនិងសុខភាពល្អសម្រាប់សែនព្រេនហើយឬនៅជ្រូកខ្វៃបួសរបស់ខ្ញុំបាទហុងស៊ុយល្អផលិតឡើងយ៉ាងសម្រិតសម្រាំងចេញពីបន្លែធម្មជាតិផ្សិតនិងសណ្តែកសៀងរសជាតិឆ្ងាញ់មិនទ្រលាន់សែនរួចហាន់យកទៅចៀនឆាខឬអាំងបានយ៉ាងឆ្ងាញ់ពិសាសម្រាប់អតិថិជន168រូបដំបូងដែលធ្វើការកក់ទុកជាមុនជាមួយខ្ញុំបាទពីថ្ងៃនេះខ្ញុំបាទនឹងផ្ដល់ជូនកាដូនាំសំណាងព្រមទាំង free សេវាដឹកជញ្ជូនភ្លាមភ្លាមកំងឥឡូវនេះតាមទូរស័ព្ទលេខ010 47 82 89ឬ Telegram ខាងក្រោមខ្ញុំបាទយិនខិនតំណាងមកពីសិប្បកម្មជ្រូកខ្វៃបួសជ័យមង្គលសូមជូនពរឲ្យបងប្អូនសុខភាពល្អសិរីសួស្តីនិងហេងហេងទាំងអស់គ្នា ជ្រូកខ្វៃជ័យមង្គល KX 168។